Thank you.
ឥឡូវនេះយើងដាក់ទឹកត្រីចូលស្ករសម្សៅស៊ុបទឹកក្រូចឆ្មារឥឡូវនេះយើងដាក់បន្លែចូលឥឡូវនេះយើងដាក់គ្រឿងខ្លុងចូលឥឡូវនេះយើងដាក់ស្តែកដីចូលឥឡូវនេះយើងត្រូវខ្លងបើយើងបានរួចរាល់ហើយនេះឥឡូវយើងចាប់ដើមដុសជក់ទៅនឹងឈើហ្នឹងอันฉันไง